លោកគ្រូអ្នកគ្រូជាអំបិលដែលព្រះអង្គកំពុងតែមានបន្ទូលដែលមនុស្សត្រូវការដើម្បីដាក់ទៅដើម្បីឲ្យមានរសជាតិឬមួយគេបដិសេធអំបិលនេះច្រើនពេកក៏មិនល្អអរគុណបងសូមជម្រាបសួរអមពូមីងបងប្អូនសាជាថ្មីម្ដងទៀតនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមសម្រុំចិត្តអធិដ្ឋានជាមួយខ្ញុំមុនជាងទទួលព្រះបន្ទូលព្រះអង្គហាឡេលូយ៉ាបិតានៃឋានសួគ៌ព្រះម្ចាស់យើងខ្ញុំសូមអរគុណព្រះអង្គអរព្រះគុណទ្រង់សម្រាប់ថ្ងៃថ្មីដែលព្រះអង្គប្រទានដល់យើងខ្ញុំទាំងអស់គ្នាចូលមកចំពោះព្រះអង្គថ្វាយបង្គំដល់ព្រះអង្គហើយយើងខ្ញុំទាំងអស់គ្នាជាប្រជារាស្ត្ររបស់ព្រះអង្គយើងខ្ញុំចង់ឮព្រះសូរសៀងរបស់ព្រះអង្គសូមព្រះអង្គមានបន្ទូលមកកាន់យើងខ្ញុំសូមមានបន្ទូលមកកាន់ដួងចិត្តរបស់យើងខ្ញុំសូមបើកចំហដួងចិត្តរបស់យើងខ្ញុំព្រះអង្គចាស់អើយសូមឲ្យចិត្តរបស់យើងខ្ញុំបានបើកចំហចំពោះព្រះបន្ទូលរបស់ព្រះអង្គហើយយើងខ្ញុំបានទទួលព្រះបន្ទូលព្រះអង្គសម្រាប់ឲ្យយើងខ្ញុំបានដើរតាមផ្លូវដ៏សុចរិតរបស់ព្រះអង្គហើយរស់នៅជាពន្លឺជាព្រះពរសម្រាប់ដល់អ្នកដែលនៅជាមួយយើងខ្ញុំព្រះអង្គចាស់សូមអរព្រះគុណទ្រង់សម្រាប់ពេលវេលានេះជាមួយគ្នាហើយយើងខ្ញុំសូមថ្វាយការរៀនព្រះបន្ទូលព្រះអង្គជាមួយគ្នានៅពេលនេះនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គខ្ញុំចង់ចូលទៅព្រះបន្ទូលព្រះអង្គតែម្ដងពីព្រោះយើងមានពេលជាមួយគ្នា1ម៉ោងពេញហើយខ្ញុំជឿថាលោកគ្រូអ្នកគ្រូបងប្អូនទាំងគ្នាក៏ត្រៀមខ្លួនដើម្បីនឹងទទួលព្រះបន្ទូលព្រះអង្គរួចហើយដែរហើយយើងនឹងពិនិត្យមើលព្រះបន្ទូលព្រះអង្គជាមួយគ្នាសូមបើកទៅក្នុងគម្ពីរម៉ាថាយចំពោះ5ពីខ13ដល់ខ16ម៉ាថាយចំពោះ5ខ13ដល់ខ16ខ្ញុំអានជូនអ្នករាល់គ្នាជាអំបិលនៃផែនដីបើអំបិលបាត់ជាតិប្រៃហើយនោះតើនឹងយកអ្វីដើម្បីធ្វើឲ្យប្រៃឡើងវិញបានជារបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះចោលទៅក្រៅឲ្យមនុស្សដើរជន់ប៉ុណ្ណោះខ14អ្នករាល់គ្នាជាពន្លឺនៃលោកីរីឯទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេក៏គ្មានអ្នកណាអុជចង្គៀងយកទៅដាក់ក្រោមថាំងដែរគេតែងតែដាក់លើជើងចង្គៀងវិញនោះទើបភ្លឺដល់អ្នកដែលនៅក្នុងផ្ទះទាំងអស់គ្នាដូច្នេះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបានភ្លឺនៅមុខមនុស្សលោកយ៉ាងនោះដែរដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរដំកើងដល់ព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅឋានសួគ៌អាមែនបងប្អូនយើងនឹងមើលជាមួយគ្នាតាក់ទងទៅនឹងអ្វីដែលព្រះយេស៊ូវមានបន្ទូលមកកាន់ក្រុមជំនុំរបស់ព្រះជាម្ចាស់មកកាន់អ្នកជឿព្រះអង្គមកកាន់អ្នកដែលដើរតាមព្រះអង្គនៅទីនេះព្រះអង្គបានបង្រៀនទៅកាន់វងមនុស្សនៅលើភ្នំបើបងប្អូនមើលពីខ1ទៅព្រះអង្គបង្រៀនព្រោះមានមនុស្សជាច្រើនបានដើរតាមព្រះអង្គមនុស្សជាច្រើនបានចូលមករកព្រះជាម្ចាស់បន្ទាប់ពីលោកយូហានប្រកាសធ្វើបន់ជាមួយទឹកព្រះយេស៊ូវប្រកាសឲ្យធ្វើឲ្យមនុស្សបានចូលមកស្ដាប់ព្រះបន្ទូលព្រះអង្គយ៉ាងច្រើនកកកហើយព្រះអង្គបានបង្រៀនគេនៅលើភ្នំនៅទីនេះព្រះអង្គបង្រៀនមនុស្សពីរបៀបដែលគេត្រូវចូលទៅនគរឋានសួគ៌អ្នកណាខ្លះអាចចូលទៅក្នុងនគរព្រះបានអ្នកណាខ្លះអាចចូលទៅកន្លែងដែលព្រះជាម្ចាស់រៀបចំទុកសម្រាប់គេបានហើយព្រះអង្គមានបន្ទូលជាច្រើននៅត្រង់ចំណុចនេះមានពរដល់ទៅ8ដងប៉ុន្តែបន្ទាប់ពីព្រះអង្គមានបន្ទូលការនេះការដែលសំខាន់មួយទៀតដែលព្រះអង្គមានបន្ទូលទៅកាន់បណ្ដាជនគឺព្រះអង្គមានបន្ទូលថាអ្នករាល់គ្នាគឺជាអំបិលនៃផែនដីជាអំបិលហើយព្រះអង្គមានបន្ទូលទៀតថាអ្នករាល់គ្នាជាពន្លឺនៃផែនដីហើយអ្វីបានជាព្រះជាម្ចាស់ប្រៀបធៀបប្រជារាស្ត្ររបស់ព្រះអង្គឬអ្នកដែលដើរតាមព្រះអង្គ
tha chia bal tha chia pun lư này lục cày ta bal miền thạประโยชน์เอาไว้ขละบ่ยังเมื่อแต่ตรงหนึ่งสำล้อสมใบแต่ลูกโยบก็บังบาลได้สลอกอดสมเมื่อแต่นงกับปีโยบจุ่มปุกประมุยคอประมุยลูกโยบทำไมโยบจุ่มปุกประมุยคอประมุยมองสกัดล้อมันแดนบ่าจะพูดประมุยคอประมุยทำไมไอ้รบบ่ได้ขมิ้นรูจิตนูตาบริโภคอัดอัมบาลบานหรือเตอันนี้ประตอนประเทศตาซ้อรบบ่ปงตีมีนรูจิตหรือเตปงตีปอซองแค่ไอ้เรื่องมีนรูจิตอัดบาสันจีอัดจะลมบาลอะไรไหมเนี่ยบ่าดิฉันเองยังเคยทำอัมบาลคือจีจำในมวยยางสำคัญในขนมการรุ่นในประจำทั้งไงระบอบมนุษย์อัมบาลดาตัวยางสำคัญได้เพื่อเอาอาหารมีนรูจิตไงนั้นอาหารบาดามบาลเดอามีนรูจิตเดดาดังยำมาเดยมจะจัดยำปลายแต่เป็นครับแบบบนเตือนบองกำยำแผลเปย์บองพอในจุ่มเป็นกำยำแผลเปย์ปัจจัยบางคนในจำท่าอ่ำบลได้ปองมีบรรทุนปองจังบองหายอ่ำปีและกันนะระบอบยืงได้จีกรีบอสัตยืงเตยตายจีเหมือนเนี้ยได้เตยกับไรนะหรือเนื้อกับไรนะเพื่อเอากับไหลนูเมียนรูจิตปราศาลายเมียนเอาไว้ได้ปราศาลายตามระยะอัมบลอาจโยตัวบังสำล้อบานอัมบลอาจโยตัวดักขนมบังแอมดำไปเอาไปหมดแม่เนี่ยบังวัดดักไปแม่ได้ดำบาอะไรไปกี่ถ้าดำบาที่จะไปหมดวะมีนั้นดับไปได้ดำบาเลยbà hai đây bạn thời gian bảo bị vụ ấy đã đầm bơi ở ai một chân nơi tina cái đấy có trời cam bà đây hai bà ăn toa miền bình tún mà cần gì tha nhẹ rò khnia chi ẩm bà bà ăn chân ai cầm chân núm rồi bà ăn rứ bà ăn chân ai nhẹ đa tam bà ăn mơ khơi ẩm pi sả rạ sầm khăn này ẩm bàปีบรัวอัมบาดาตัวอย่างสำคัญในขนมชีวิตประจำทั้งไงระบายยิงตัวใบจีในข้างกระทรวงสุขาบาเฉียงท่าอัมบาเต็กไอ้กี่เต็กคลันเต็กอัมบาเต็กสกอตเต็กคลันเต็กไปย่อยสกปรกบายยิงปัจจัยอัมบาเต็กนู่นไอ้ได้ช่วยเอายิงมีนรูจิตได้ภาษาลางอัมบานู่นไอ้ช่วยเอาอาหารมีนรูจิตอัมบาโนไอช่วยเอาบองเอมยืนกันแต่ไปไอหมดเนี่ยรอคืนนี้ชีอัมบาลบองบนเอาไว้ได้ขยมเลือกหมกขยมจังไอบองบนเนื้อแต่นึกจำอัมปีชีวิตระบายยืนแต่ปองได้ยืนในเรือพันใดนี่ปองได้ยืนในเรือพันใดนี้มันแมนอัดกูบำนองตีปองได้ยืนในเรือพันใดนี้ดำใบไอพันใดได้อักระนี่พันใดได้ปิ้งได้อำเภอบาปนี่พันใดได้ปิ้งได้อำเภอตัวจิตนี่บานตัวตัวอัมบาได้เพื่อเอาไว้กรุ๊ปย่างบานปลอดสารลายแต่บอดอัมบาตีหนึ่งหามสอยหายรลุยนึกน้องไปกัมปีบานหนีเย่อัมปีอัมบาลให้หนีเย่อัมปีเป็นลือนึกน้องแต่ตัวนึงเป็นลือปองมาเหมือนเจ้าท่าบาเป็นลือนู้ด่านึกน้องเตะวีหนึ่งลือนึกน้องเตะมีคริสเตียน
មួយចំនួនអត់បានជាពន្លឺឬជាអំបិលដ៏ល្អនៅក្នុងផ្ទះទេតើក្នុងនាមយើងជាគ្រីស្ទបរិស័ទដែលនៅក្នុងផ្ទះរបស់យើងនៅក្នុងគ្រួសាររបស់យើងតើយើងជាអំបិលប្រភេទណាប្រៃពេកដាក់ចូលក្នុងផ្ទះប្រៃចូលចុះញ៉ាំកើតឬមួយយើងជាអំបិលដែលនៅក្នុងផ្ទះធ្វើឲ្យមានរសជាតិប្រសើរឡើងនៅក្នុងគ្រួសារនៅក្នុងផ្ទះរបស់យើងអ្វីដែលព្រះអង្គចង់បង្ហាញនៅកន្លែងនេះព្រះអង្គចង់បង្ហាញពីអេរិយាបថរបស់យើងដែលជាគ្រីស្ទបរិស័ទក្នុងនាមអ្នកជឿព្រះអង្គតើយើងរស់នៅក្នុងជីវិតរបៀបណាដើម្បីឲ្យយើងបានថ្វាយសិរីល្អដល់ព្រះនៅក្នុងគម្ពីរបាននិយាយគម្ពីរម៉ាថាយថាយ៉ាងម៉េចដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរដំណកើងដល់ព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅឋានសួគ៌តើនៅក្នុងផ្ទះបងប្អូននៅក្នុងផ្ទះរបស់លោកគ្រូអ្នកគ្រូតើលោកគ្រូអ្នកគ្រូជាអំបិលដែលព្រះអង្គកំពុងតែមានបន្ទូលដែលមនុស្សត្រូវការដើម្បីដាក់ទៅដើម្បីឲ្យមានរសជាតិឬមួយគេបដិសេធអំបិលនេះច្រើនពេកក៏មិនល្អហើយតិចពេកក៏អត់ល្អសម័យមុនគេប្រើអំបិលដើម្បីប្រឡាក់ឬសាកសពក្តីបើសិនជាមានមនុស្សស្លាប់សម័យសង្គ្រាមគេយកគ្រឿងក្នុងចេញអស់ហើយគេប្រឡាក់អំបិលដើម្បីរក្សាសាកសពនោះឲ្យបានយូរកុំឲ្យស្អុយសម័យឥឡូវគេដាក់ក្លាសេមែនទេគេដាក់ក្នុងទឹកកកដើម្បីរក្សាមនុស្សសាកសពនោះឲ្យបានយូរនៅបរទេសគេមានបន្ទប់ដើម្បីដាក់សាកសពរុញចូលកន្លែងកកហ្មងប៉ុន្តែសម័យមុនគេប្រើអំបិលដើម្បីអីគេផ្សាំប្រឡាក់ដើម្បីកុំឲ្យហើមកុំឲ្យស្អុយទី1អំបិលគឺជួយឲ្យមានរសជាតិទី2អំបិលជួយឲ្យសាច់រក្សាកុំឲ្យហើមកុំឲ្យស្អុយកុំឲ្យរលួយបងប្អូនប្រសិនបើនៅក្នុងផ្ទះយើងបងប្អូនធ្លាប់នៅផ្ទះមានកដោងាប់ហ៎បាទខ្ញុំរហូតដល់ឃើញបើកដោងាប់រហូតឃើញរើផ្ទះក៏រើដែររហូតដល់ឃើញអត់ដេកហាត់ទេបាទហើយបើខ្ញុំចូលមួយខ្ញុំរុញប្រពន្ធខ្ញុំទៅទាញទូខោអាវរុញប្រពន្ធចូលខ្ញុំចូលរួចហើយតើប្រពន្ធនេះបងនៅនេះមានពេលមួយនោះកដោងាប់ដល់តែ2យកមួយចេញហើយនៅតែស្អុយទៀតដើរកន្លងបើកទូផ្សារទៀតផ្សារទៀតទៅឃើញមួយទៀតងាប់យកមួយទៀតបានបាត់ស្អុយស្រួលដកដង្ហើមប្រែចង់ឲ្យបងប្អូនចាំថាអំបិលទី1គឺជាអំបិលដែលធ្វើឲ្យមានរសជាតិតែអំបិលទី2ដែលយើងអាចប្រើគឺដើម្បីបំបត្តិភាពហើមភាពស្អុយភាពរលួយអានឹងឯងត្រូវការអំបិលច្រើនមែនទេដាក់នៅក្នុងសម្លត្រូវការល្មមទេត្រូវការតិចទេប្រឡាក់សាច់ដើម្បីឲ្យឆ្ងាញ់ត្រូវការអំបិលតិចទេប៉ុន្តែបើហើមបើស្អុយបើរលួយកុំឲ្យហើមកុំឲ្យស្អុយកុំឲ្យរលួយត្រូវការប្រើអំបិលច្រើនជីវិតរបស់យើងមានពេលដែលយើងត្រូវបញ្ចេញជាតិប្រៃរបស់យើងកាពីប្រាប់ថាការបញ្ចេញជាតិប្រៃគឺធ្វើការល្អឲ្យគេឃើញតាមការដែលយើងប្រព្រឹត្តដើម្បីឲ្យគេបានសរសើរដំណកើងដល់ព្រះវរបិតានៃយើងទាំងអស់គ្នាការបញ្ចេញសារជាតិអំបិលរបស់យើងគឺតាមរយៈជីវិតរបស់យើងដែលរស់នៅបង្ហាញឲ្យលោកីបានឃើញពីលក្ខណៈរបស់ព្រះគ្រីស្ទឃើញពីសេចក្តីស្រឡាញ់របស់ព្រះគ្រីស្ទឃើញអំពីកិច្ចការដែលព្រះគ្រីស្ទបានធ្វើនៅក្នុងយើងដែលពេលខ្លះយើងអត់បានពាក់អាវព្រះគ្រីស្ទសម្លៀកបំពាក់ថ្មីតែយើងនៅតែស្លៀកសម្លៀកបំពាក់ចាស់របស់យើងដែរប្រើជីវិតចាស់របស់យើងដែរពេលយើងជឿព្រះអង្គយើងអត់បានបោះបង់ចោលអាចាស់ទេហើយយើងរស់នៅក្នុងរបៀបចាស់ដែរ
ហើយយើងអត់បានសរសើរលើកតម្កើងដល់ព្រះជាម្ចាស់ហើយនោះឯងដែលព្រះអង្គថាអំបិលដែលអត់ប្រយោជន៍មានអំបិលអត់ប្រយោជន៍ដែរបងប្អូនពេលខ្ញុំនៅហុងគ្រីអំបិលដែលអត់ប្រយោជន៍គឺយកអំបិលនោះទៅបោះនៅលើផ្លូវតែពេលខ្លះនៅមានប្រយោជន៍ដែរមែនទេទោះបីជាត្រូវបោះចោលនៅផ្លូវក៏ដោយតែក៏មានប្រយោជន៍ដែរគឺបោះនៅលើផ្លូវដើម្បីឲ្យតកកលាយហើយស្រួលដើរបោះនៅលើផ្លូវទៅហើយតកកវាលាយលឿនហើយយើងអាចដើរបានបើយើងអត់បោះអំបិលទេតកកនៅនឹងដើរជាងការល្អិលហើយពិបាកនឹងការដើរបើដើរលុយមិនហៅតកកហៅ snow ស្អីគេព្រិលដូចតកកហាន់តកកឈូសយើងអញ្ចឹងដូចគ្នាប៉ុន្តែបើយើងអត់ដាក់អំបិលទេវានៅឡើងហើយពេលយើងដើរដូចយើងដើរលុយផុកអញ្ចឹងពួកចូលទៅនឹងហើយសើមស្ទឹកប៉ុន្តែបើយើងបាញ់អំបិលទៅវាលាយទៅអស់ហើយយើងអាចដើរបានស្រួលនៅក្នុងកាពីបានប្រាប់ថាបើបាត់ជាតិប្រៃហើយនោះតើយកធ្វើអ្វីដើម្បីឲ្យបានប្រៃឡើងវិញបានគ្មានប្រយោជន៍តទៅសោះមានតែបោះចោលទៅក្រៅឲ្យមនុស្សដើរជន់ប៉ុណ្ណោះប្រហែលជាសម័យកាលហ្នឹងគេអាចយកអំបិលបោះតាមផ្លូវដែរដោយសារវាអត់ប្រយោជន៍ប៉ុន្តែខ្ញុំជឿថាអ្វីដែលព្រះអង្គមានបន្ទូលនៅត្រង់នេះយើងមានតួនាទីសំខាន់ក្នុងការបញ្ចេញជាតិប្រៃរបស់យើងដូចខ្ញុំបាននិយាយមិញថាមនុស្សលោកគឺស្ថិតនៅក្នុងអំពើបាបរួចស្រេចហើយមនុស្សលោកស្ថិតនៅក្នុងអំពើទុច្ចរិតរួចស្រេចហើយអំពើទុច្ចរិតកំពុងតែចូលជន់កើតឡើងបងប្អូនសង្គ្រាមកើតឡើងមិនមែនដោយសារការល្អកើតឡើងទេតែដោយសារការទុច្ចរិតចូលជន់ឡើងការអាក្រក់កើតឡើងខ្លាំងទើបធ្វើឲ្យមានសង្គ្រាមកើតឡើងយើងឃើញសង្គ្រាមនៅមជ្ឈិមបូព៌ាយើងឃើញតាមជីដែនយើងនៅភូមាក៏មានបញ្ហានៅឡាវក៏មានបញ្ហានៅម៉ាឡេស៊ីក៏មានបញ្ហាខ្មែរយើងកំពុងតែប្រឈមមុខដាក់គ្នាអាចពេលណាក៏បានដែរមេខ្ញុំអធិដ្ឋានថាកុំឲ្យទៅហ៊ានលមាស់ចោលដៃក៏លមាស់ទៅកេះអាហ្នឹងទៅហើយរឿងហើយធ្វើម៉េចឲ្យមានការអត់ធ្មត់ព្រោះអីអំពើអាក្រក់កើតឡើងខ្លាំងឡើងនៅក្នុងគម្ពីរធីម៉ូថេបានប្រាប់អំពីអំពើបាបឡើងចូលជន់ធីម៉ូថេខ្សែទី2ចំពុក3ខ12លោកប៉ូលបានសរសេរទៅកាន់ធីម៉ូថេអំពីរឿងរ៉ាវដែលកើតមានឡើងសម័យនោះគ្រីស្ទបរិស័ទមានការបៀតបៀនសម័យនោះគ្រីស្ទបរិស័ទមានការប្រមាថមើលងាយជាផ្នែកមួយនៃអំពើបាបដែលធ្វើឲ្យគ្រីស្ទបរិស័ទមានបញ្ហាហើយប៉ូលបានសរសេរទៅកាន់គ្រីស្ទបរិស័ទនៅក្នុងគម្ពីរម៉ាថាយដែលខ្ញុំអានមិញគ្រីស្ទបរិស័ទក៏ទទួលការបៀតបៀនដែរប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់នៅទីនេះគឺបង្ហាញពីជីវិតយើងដែលជាគ្រីស្ទបរិស័ទបង្ហាញពីលក្ខណៈរបស់យើងដែលជាអ្នកជឿព្រះអង្គថាតើយើងជាអំបិលរបស់ព្រះជាម្ចាស់យ៉ាងដូចម្ដេចយើងអាចធ្វើជាអំបិលដើម្បីបំប្រៃលោកីយ៍ដែលអាក្រក់លោកីយ៍ដែលពេញដោយអំពើបាបលោកីយ៍ដែលពេញដោយអំពើទុច្ចរិតបានយ៉ាងដូចម្ដេចនៅក្នុងគម្ពីរបានប្រាប់ពីដំណើររបស់លោកអាប់រ៉ាហាំថាអំពើបាបបានចូលជន់នៅក្រុងសូដុំនិងក្រុងកូម៉ូរ៉ាហើយព្រះជាម្ចាស់បានបង្ហាញដល់លោកលោកអាប់រ៉ាហាំថាព្រះជាម្ចាស់នឹងជំនុំជម្រះក្រុងសូដុំហើយនិងក្រុងកូម៉ូរ៉ាអាប់រ៉ាហាំបានស្នើទៅព្រះអង្គថាព្រះអង្គតើព្រះអង្គធ្វើការនេះដោយម្ដេចកើតបើព្រះអង្គជំនុំជម្រះទាំងមនុស្សសុចរិតនិងមនុស្សទុច្ចរិតជាមួយគ្នាហើយចុះធ្វើដោយម្ដេចដើម្បីឲ្យគេឃើញថាព្រះអង្គគឺជាព្រះដ៏សុចរិតបានហើយអាប់រ៉ាហាំបានលើកហេតុផលជាច្រើនដើម្បីតវ៉ាជាមួយព្រះអង្គពី50រហូតមកនៅសល់តែឡុតនិងគ្រួសារ
Xong bây tần mình nẹ của bọn sửa cứu đài ông bư tôi chỉ rất là chú chuẩn sẽ cái đây chùm nông chùm rè một đảo sẽ cái đây chùm nông chùm rè một đảo và đây cái đây sầm khăn đại dương từng ở khnia trời đấng rồi viên dương hai nâng lục cấy cứ khóc nè dương cứ chi âm bál dương cứ chi bùn lư chẳng hai bạn chia khi nhôm rồi Steve đã chia mẹ nơi cái lạnh thưa cá có mưa khơi pi phép khóc ní rồi bọc đi bò sạch hai nâng lục cày nhưng chưa ta không ai dương cướp ní miên kha khăn sầm bà miên ca và trang to và chưa môi nâng ngầm bưa cọ đại cầm pung tại ca làng kế thưa cọ đã dương thưa cọ đã vinh sông bay tại nơi khungរដ្ឋាភិបាលរបស់យើងសូម្បីតែនៅក្នុងអ្នកដឹកនាំគ្រីបោសាត់ដែលព្យាយាមជះកំហឹងទៅវិញទៅមកប៉ុន្តែផ្លូវរបស់ព្រះអត់ដូច្នោះទេត្រូវធ្វើការល្អត្រូវសម្ដែងឲ្យគេបានឃើញពីព្រះជាម្ចាស់ដែលយើងគឺជាអំបិលយើងគឺជាពន្លឺអ្វីដែលយើងធ្វើបានយើងអធិដ្ឋានទូលសូមទៅព្រះដូចជាលោកអាប់រ៉ាហាំបានធ្វើសម្រាប់ក្រុងសូដុំនិងក្រុងកូម៉ូរ៉ាឆេះឬមិនឆេះស្រេចលើព្រះអង្គតែដែលសំខាន់យើងបានអធិដ្ឋានទៅព្រះសូមកុំឲ្យមានការនេះកើតឡើងព្រោះវាជាមហន្តរាយដ៏ធ្ងន់ធ្ងរបញ្ឆេះផែនដីបងប្អូនភ្លើងធ្លាក់ទៅលើមេឃមកហើយបើក៏ភ្លើងធំធ្លាក់ទៅលើមេឃមកក៏ភ្លើងឆេះដែរអានេះឯងដែលយើងត្រូវអធិដ្ឋានអាប់រ៉ាហាំអធិដ្ឋានកុំឲ្យការអាក្រក់នេះកើតឡើងអាប់រ៉ាហាំជាចំណែកមួយនៃអំបិលដែលព្យាយាមធ្វើម៉េចឲ្យក្រុងសូដុំបានប្រសើរឡើងប៉ុន្តែអាប់រ៉ាហាំតែមួយអត់គ្រប់គ្រាន់ទេលុតតែមួយអត់គ្រប់គ្រាន់ទេត្រូវការផ្សេងទៀតគ្រីបោសាត់ដើរតួយ៉ាងសំខាន់នៅក្នុងកលតិស័កបែបនេះគ្រីបោសាត់អត់ទៅជេរជាមួយគេទេអត់ទៅធ្វើតាហ៊ានជាមួយគេទេអត់សុំទៅដាំបាយទេឲ្យប្តីធ្វើសង្គ្រាមទេបើប្តីខ្លះជូនពុនទៅដាំប្រាទៅដាំអីគេទៅដាំបាយតាហ៊ានប្រពន្ធខ្លះបញ្ជូនប្តីឲ្យទៅធ្វើតាហ៊ានអូនដាំបាយបាទអត់មានការនោះទេតែអធិដ្ឋានសម្រាប់ការនេះដូចជាលោកអាប់រ៉ាហាំបានធ្វើអាប់រ៉ាហាំអធិដ្ឋានបងប្អូនសូមបើកគម្ពីរជាមួយខ្ញុំនៅក្នុងគម្ពីរលោកុបាតតើលោកអាប់រ៉ាហាំអធិដ្ឋានយ៉ាងម៉េចនៅក្នុងលោកុបាតចំពុក18ពីខ16ដល់ខ33ប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនអានខ25លោកអាប់រ៉ាហាំបានឆ្លើយតបចំពោះមនុស្សអាក្រក់យ៉ាងដូចម្ដេចឬការអាក្រក់ដែលកើតមានឡើងនៅក្រុងសូដុំដូចម្ដេចមិនគួរឲ្យទ្រង់ប្រព្រឹត្តដូច្នោះនិងសម្រាប់មនុស្សសុចរិតជាមួយនឹងមនុស្សអាក្រក់ទេយ៉ាងនោះឈ្មោះថាបានធ្វើឲ្យមនុស្សសុចរិតបានដូចជាមនុស្សអាក្រក់ដែរសូមកុំឲ្យទ្រង់ធ្វើដូច្នោះឡើយឯព្រះដ៏ជាចៅក្រមនៃផែនដីទាំងមូលតើព្រះអង្គមិនត្រូវប្រព្រឹត្តដោយយុត្តិធម៌ទេឬអីបើយើងមើលនៅទីនេះអាប់រ៉ាហាំនិយាយដូចព្រះអង្គអត់ដឹងខុសត្រូវយើងប៉ុន្តែសេចក្តីជំនុំជម្រះគឺនឹងមកដល់នៅពេលដែលមនុស្សធ្វើការអាក្រក់ទន្ទឹមគ្នានៅកន្លែងដែលការអាក្រក់កើតឡើងគឺមនុស្សសុចរិតនៅទីនោះមនុស្សទៀងត្រង់មនុស្សល្អនៅទីនោះមែនអត់ខ្មែរយើងថាទាហានថៃមេទាហានថៃស្រែកគេហៅគេស្រែកសង្គ្រាមគេហៅគេចូលចិត្តសង្គ្រាមស្រែកឃ្លានសង្គ្រាមចង់ធ្វើសង្គ្រាមបាទប៉ុន្តែសំណួរសួរថាបើមានសង្គ្រាមកើតឡើងមានបញ្ហាអីដល់អ្នកដែលនៅជ័យដែននោះតើវាប៉ះពាល់ទៅជ័យដែនឬប៉ះពាល់ដល់កន្លែងណាផ្សេងទៀត
អាប់រ៉ាហាំអធិដ្ឋានព្រះអង្គបើសិនជាព្រះអង្គជំនុំជម្រះមនុស្សសុចរិតនៅទីនោះដែរអញ្ចឹងបើព្រះអង្គធ្វើអញ្ចឹងមានប្រយោជន៍អីមនុស្សសុចរិតមនុស្សទុច្ចរិតទទួលទោសដូចគ្នាហ្នឹងតែព្រះអង្គបែងចែកដាច់ដោយឡែកព្រះអង្គនឹងសង្គ្រោះមនុស្សសុចរិតមិនឲ្យជួបនឹងការអាក្រក់ទាំងអស់នោះទេប៉ុន្តែអ្វីដែលមនុស្សសុចរិតត្រូវធ្វើគឺអធិដ្ឋានសម្រាប់អំពើអាក្រក់ដែលជួបជន់ឡើងនោះអានឹងឯងដែលឆ្លុះបញ្ចាំងអំពីអំបិលដែលយើងគឺជាម្នាក់ដែលនាំជាតិប្រៃនេះទៅដល់ប្រទេសជាតិរបស់យើងអត់ដេកលក់ទេអត់ខ្ជិលទេត្រូវអធិដ្ឋានសម្រាប់ប្រទេសជាតិរបស់យើងត្រូវច្បាំងជាមួយគ្នាត្រូវតយុទ្ធជាមួយគ្នាតែយើងតយុទ្ធខាងវិញ្ញាណយើងអត់តយុទ្ធជាមួយមនុស្សទេយើងអត់តយុទ្ធជាមួយនឹងកម្លាំងខាងសាច់ឈាមទេប៉ុន្តែយើងតយុទ្ធខាងឯវិញ្ញាណយើងតយុទ្ធខាងឯវិញ្ញាណកុំឲ្យយើងដែលជាគ្រីស្ទបរិស័ទអសកម្មឲ្យសោះនៅពេលនេះគឺជាពេលដែលយើងត្រូវអធិដ្ឋានអត់ចាំដល់1កក្កដាបានទៅអធិដ្ឋាននៅកោះពេជ្រ selfie ខ្ញុំបានចូលរួមអធិដ្ឋាន1កក្កដាអត់ទេតែអធិដ្ឋានសម្រាប់ប្រទេសជាតិយើងរាល់ថ្ងៃបងប្អូននៅផ្ទះបងប្អូនអធិដ្ឋានសម្រាប់ប្រទេសជាតិយើងនៅវិហារយើងអធិដ្ឋានសម្រាប់ប្រទេសជាតិយើងពីព្រោះមនុស្សសុចរិតនិងមនុស្សទុច្ចរិតអាចនឹងរងទុក្ខដូចគ្នាប៉ុន្តែបើមនុស្សសុចរិតអធិដ្ឋានអំពាវនាវរកព្រះជាម្ចាស់នៅក្នុងគម្ពីរយ៉ាកុបបានប្រាប់ថាពូកែស័ក្តិសិទ្ធិណាស់ព្រះអង្គស្ដាប់សំឡេងរបស់មនុស្សសុចរិតព្រះអង្គចង់ឲ្យយើងដែលជាប្រជារាស្ត្ររបស់ព្រះអង្គឬជាមនុស្សសុចរិតអធិដ្ឋានរកព្រះជាម្ចាស់អធិដ្ឋានសូមព្រះគុណទ្រង់ផ្ដល់ហើយព្រះអង្គគឺជាព្រះដែលស្ដាប់សំឡេងអធិដ្ឋានរបស់យើងខ្ញុំចូលចិត្តស្ដេចដាវីតបាននិយាយនៅក្នុងគម្ពីរទំនុកដំកើងជំពូក66ខ18ស្ដេចដាវីតថាអោអ្នកដែលកោតខ្លាចព្រះសូមស្ដាប់ខ្ញុំហើយគាត់ថានៅពេលដែលនរណាម្នាក់ធ្វើបាបព្រះអង្គនឹងមិនស្ដាប់ទេហើយខបន្ទាប់គាត់ថាប៉ុន្តែព្រះអង្គស្ដាប់ហើយព្រះអង្គនឹងមិនបង្វែរសេចក្តីសប្បុរសរបស់ព្រះអង្គដល់អ្នកដែលស្រែកអំពាវនាវរកព្រះអង្គទេពេលខ្លះពេលយើងអធិដ្ឋានយើងគិតថាព្រះអង្គប្រហែលជាមិនស្ដាប់ខ្ញុំទេខ្ញុំមិនទាន់ស្អាតខ្ញុំមិនសុចរិតខ្ញុំមិនល្អគ្រប់គ្រាន់ខ្ញុំមិនបរិសុទ្ធដូចតែនេះដូចតែនោះប៉ុន្តែចាំថាដាវីតបានចែកចាយបទពិសោធន៍នេះថាព្រះអង្គស្ដាប់គាត់ព្រះអង្គស្ដាប់គាត់ហើយព្រះអង្គហៅពួកអ្នកដែលកោតខ្លាចព្រះអង្គថាសូមស្ដាប់ខ្ញុំមនុស្សសុចរិតត្រូវតែជាម្នាក់ដែលឈរឡើងហើយអធិដ្ឋានមនុស្សសុចរិតត្រូវតែជាមនុស្សដែលឈរក្នុងការអធិដ្ឋានទូលអង្វរសម្រាប់អំពើអាក្រក់ដែលកើតឡើងមនុស្សសុចរិតគឺជាអ្នកដែលឈរនៅចន្លោះរវាងមនុស្សរស់ហើយនិងមនុស្សស្លាប់ហើយអត់ស្រួលទេវាលំបាកវាពិបាកសម្រាប់យើងពិបាកអីគេវាអាចមានអានិស័យជាតិនិយមនៅក្នុងយើងអាចទប់មិនជាប់ជាមួយនឹងអ្វីដែលយើងមើលឃើញនឹងភ្នែកពីអ្វីដែលបានកើតឡើងក៏ប៉ុន្តែសូមចាំថាព្រះអាចធ្វើការបានព្រះអាចបំផ្លាស់បំប្រែការឬស្ថានភាពដែលអាក្រក់ទៅជាល្អបានតែការនោះអាចកើតឡើងបានតាមរយៈការអធិដ្ឋានរបស់យើងតាមរយៈការប្រព្រឹត្តរបស់យើងតាមរយៈការសម្ដែងចេញរបស់យើងដែលជាអ្នកជឿព្រះអង្គព្រោះហេតុដូច្នេះហើយបានជាព្រះជាម្ចាស់មានបន្ទូលថាអ្នករាល់គ្នាគឺជាអំបិលនៃលោកីអ្នករាល់គ្នាគឺជាអំបិលនៃលោកីហើយអំបិលនេះសំខាន់មិនគ្រាន់តែសម្រាប់គ្រួសាររបស់យើងប៉ុណ្ណោះទេប៉ុន្តែសម្រាប់លោកីដែលកំពុងហើមស្អុយរលួយដូចគ្នាដែរនៅក្នុងគ្រួសារយើងជាអំបិលដែលធ្វើឲ្យមានរសជាតិដូចជាសម្លមិនប្រៃពេកតែនៅក្នុងលោកីយើងត្រូវតែបង្ហាញអំបិលយើងឲ្យបានច្រើនពីព្រោះ
លោកកៃពេញដែរអំពើបាបហើមស្អុយរលួយនៅជុំវិញយើងបងប្អូនការអាក្រក់កើតឡើងខ្លាំងមែនតើល្បែង game online ចូលតាមទូរស័ព្ទរបស់យើងមកដល់យើងហ៊ានតែចុចមិនស្រួលចូលទៅនៅក្នុងស្រុកខ្មែរមានកន្លែងផ្សេងសូម្បីតែនៅកំពង់ឆ្នាំងក៏មាន scammer ដែរនៅកំពង់ឆ្នាំងកន្លែងដាច់ស្រយាលក៏មានដែរអីគេដាក់លុយទៅ$10គេឲ្យ$20 $30ថែមទៀតឬ$50នៅក្នុង account ចង់បានលុយហ្នឹងថែម$5ទៀតចង់បានទៀតថែមរហូតតតែយើងអស់លុយហើយអស់លុយគេយកទាំងអស់ស្រួលមែនតើហើយខ្មែរចាញ់បោកគេច្រើនណាស់ដោយសារអីគេអំពើអាក្រក់បងប្អូនប៉ុន្តែបើយើងជាអំបិលបើយើងស្គាល់ខ្លួនឯងថាយើងជាអ្នកណាដែលព្រះអង្គមានបន្ទូលថាអ្នករាល់គ្នាជាអំបិលយើងនឹងមិនធ្លាក់ទៅក្នុងសេចក្តីល្បួងឬការអាក្រក់ទាំងអស់នោះទេញែកខ្លួនដាច់ដោយឡែកចេញពីអំពើអាក្រក់នៅក្នុងគម្ពីរយោបបានប្រាប់ពីមនុស្សសុចរិតគេយ៉ាងម៉េចបងប្អូនបើគម្ពីរយោបមួយខ្ញុំចំពុក1មនុស្សសុចរិតមានលក្ខណៈម៉េចចំពុក1ខ1នៅស្រុកអ៊ូសមានមនុស្សម្នាក់ឈ្មោះយោបជាអ្នកគ្រប់លក្ខហើយទៀងត្រង់ដែលគោរពកោតខ្លាចដល់ព្រះក៏ជៀសចេញពីសេចក្តីអាក្រក់នៅក្នុងមនុស្សសុចរិតមិនគ្រាន់តែគ្រប់លក្ខមិនគ្រាន់តែទៀងត្រង់មិនគ្រាន់តែកោតខ្លាចព្រះក៏ប៉ុន្តែជាម្នាក់ដែលជៀសវាងសេចក្តីអាក្រក់ជៀសវាងការអាក្រក់ចេញអត់ទៅប្រព្រឹត្តជាមួយនឹងគេទេព្រោះហេតុដូច្នេះហើយបានជាព្រះជាម្ចាស់មានបន្ទូលថាដែលយើងគឺជាចង្គៀងដែលយើងគឺជាអំបិលគឺដើម្បីឲ្យគេឃើញការល្អរបស់យើងដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរដំកើងដល់ព្រះជាម្ចាស់របស់អ្នករាល់គ្នាដែលគង់នៅឋានសួគ៌បងប្អូននេះគឺជាគោលសំខាន់សម្រាប់យើងដែលជាគ្រីស្ទបរិស័ទដែលជាអ្នកជឿព្រះអង្គថាជីវិតនៃការរស់នៅរបស់យើងតើយើងបានប្រព្រឹត្តល្អយ៉ាងដូចម្ដេចនៅក្នុងគម្ពីរអេផេសូចំពុក2ខ10បងប្អូនអានបើកអេផេសូជាមួយខ្ញុំអេផេសូចំពុក2ខ10ត្បិតយើងរាល់គ្នាជាស្នាដៃដែលទ្រង់បានបង្កើតក្នុងព្រះគ្រីស្ទយេស៊ូវសម្រាប់ការល្អដែលព្រះរៀបចំទុកជាមុនឲ្យអ្នករាល់គ្នាប្រព្រឹត្តតាមព្រះអង្គបង្កើតយើងរាល់គ្នានៅក្នុងអង្គព្រះគ្រីស្ទយេស៊ូវព្រះអង្គបង្កើតយើងជាថ្មីដើម្បីឲ្យយើងបានប្រព្រឹត្តការល្អដើម្បីឲ្យយើងជាអំបិលដែលមានជាតិប្រៃបំប្រៃភាពហើមភាពស្អុយភាពរលួយនៅក្នុងសង្គមជាតិយើងនៅក្នុងគ្រួសារយើងដូចគ្នាបងប្អូនបើមិនរហ័សក្នុងការបញ្ចេញជាតិប្រៃរបស់យើងទេវាហើមស្អុយរលួយវានឹងជះមកដល់យើងដូចគ្នាវានឹងប៉ះពាល់ដល់យើងដូចគ្នាបើសិនជាយើងមិនព្រមបញ្ចេញជាតិប្រៃរបស់យើងប្រសិនបើយើងមិនព្រមធ្វើជាអំបិលនៅក្នុងគ្រួសាររបស់យើងបើសិនបើយើងមិនព្រមធ្វើជាអំបិលនៅក្នុងសង្គមជាតិរបស់យើងភាពហើមស្អុយរលួយនោះនឹងហូរចូលមកក្នុងជីវិតរបស់យើងនឹងហូរចូលមកក្នុងជីវិតរបស់យើងខ្ញុំចាំបានកាលពី10ឆ្នាំជាងមុនលោកគ្រូម្នាក់គាត់ជាជនជាតិថៃគាត់និយាយជាមួយខ្ញុំថាកំហូនគាត់បង្រៀនតាក់ទងរឿងអត់ជូរទៅញ៉ាំផ្អែមអត់ជូរទៅញ៉ាំផ្អែមមានន័យថាកុំឲ្យ
យុវជនរួមរស់ជាមួយគ្នាមុនពេលរៀបការអត់ជួយទៅញ៉ាំផ្អែមក៏ថាសេចក្តីនេះត្រូវតែបង្រៀននៅក្នុងក្រុមជំនុំបើសិនជាអត់បង្រៀនទេវានឹងហូរចូលមកក្នុងក្រុមជំនុំរបស់ព្រះអង្គហើយគេនឹងមើលឃើញថាក្រុមជំនុំអត់មានអីខុសប្លែកពីលោកីទេវានឹងហូរចូលតាក់ទងគ្រឿងញៀនដូចគ្នាបើសិនបើយើងមិនច្បាស់លាស់យើងមិនបង្រៀនឲ្យយល់អំពីភាពកាចសាហាវនៅក្នុងគេហៅសង្គមនៃថ្នាំញៀនទេវានឹងធ្វើឲ្យមានបញ្ហាដល់ក្រុមជំនុំវានឹងហូរចូលមកក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់ដូច្នេះហើយយើងត្រូវតែច្បាស់លាស់ហើយតយុទ្ធជាមួយការអាក្រក់ទាំងអស់នេះស្អប់ការអាក្រក់ទាំងអស់នេះកុំឲ្យវាហូរចូលមកក្នុងក្រុមជំនុំរបស់យើងបញ្ហាផ្សេងទៀតបញ្ហាដោយក្រុងសូដុំកូម៉ារ៉ាគេហៅគេ LGBT+ មែនទេអូស្គាល់អត់ស្រុកខ្មែរយើងមិនសូវចាប់អារម្មណ៍បានទេបើថានៅថៃឥឡូវអនុញ្ញាតឲ្យការភេទដូចគ្នាហើយអា plus នឹងមានអាប្រុសស្រឡាញ់ប្រុសក៏បានប្រុសស្រឡាញ់ស្រីក៏បានស្រីស្រឡាញ់ស្រីក៏បានថាតែមិនស្រីក៏បានប្រុសក៏បានហើយរួមរស់នៅជាមួយគ្នាវល់ពេញនឹងដែលខុសពីព្រះបន្ទូលព្រះដែលជាការអាក្រក់ប៉ុន្តែបើក្រុមជំនុំអត់ប្រយ័ត្នទេក្រុមជំនុំអត់បង្រៀនដល់ក្រុមជំនុំទេវានឹងហូរចូលមកក្នុងក្រុមជំនុំហើយនឹងស្អុយទាំងអស់គ្នាមកកត្រក់ត្រីស្អុយមួយត្រីមកកត្រក់ស្អុយទាំងអស់មិនខ្វះទេក្រុមជំនុំដែលឆ្លោះគ្នាមានបញ្ហាតាក់ទងរឿងទ្រព្យសម្បត្តិព្រះវិហារហើយស្អុយក្រុមជំនុំគ្រូគង្វាលមានបញ្ហាហេតុអីអត់បានបញ្ជាឬអត់បានស្អប់ការអាក្រក់ដែលនៅក្នុងលោកីនេះនៅជុំវិញយើងប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវដឹងខ្លួនយើងត្រូវភ្ញាក់ហើយយើងត្រូវតយុទ្ធជាមួយនឹងការទាំងអស់នេះត្រូវបង្រៀនដល់ក្រុមជំនុំត្រូវបង្រៀនដល់កូនចៅរបស់យើងកុំឲ្យរបូតឬធ្លាក់ទៅក្នុងសេចក្តីល្បួងកុំឲ្យភ្លក់នៅក្នុងគម្ពីរភីលីបតាមខ្ញុំចាំថាកុំប៉ះកុំភ្លក់កុំចង់សាកល្បងវាព្រោះវាគ្រោះថ្នាក់ខ្ញុំបង្រៀនសូម្បីតែកូនស្រីខ្ញុំអេម៉ាណាទោះបីជានៅទូចថាបើគេឲ្យអ្វីស្ករគ្រាប់អីក្តីសូមកុំទទួលឲ្យសោះបើគ្មានការអនុញ្ញាតពីប៉ាពីម៉ាក់ព្រោះជួនកាលវាអាចជាអីផ្សេងហើយបើមិត្តភក្តិប្រវត្តិធ្វើអីដែលមិនត្រឹមត្រូវសូមប្រាប់ប៉ាម៉ាក់បើយើងកូនយើងមិនរឹងមាំនៅក្នុងព្រះបន្ទូលព្រះទេងាយក្នុងការដើរទៅផ្លូវអាក្រក់បើយើងអត់ព្រមបំប្រៃនៅក្នុងគ្រួសាររបស់យើងទេការអាក្រក់នឹងហូរចូលមកក្នុងគ្រួសាររបស់យើងបើយើងមើលថែក្រុមគ្រួសារយើងឲ្យបានល្អទេបញ្ហានឹងចូលមកក្នុងក្រុមគ្រួសាររបស់យើងបងប្អូននៅក្នុងគម្ពីរបានប្រាប់ថាចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបានដាក់នៅលើជាជង្គៀងទើបភ្លឺដល់អ្នកដែលនៅក្នុងផ្ទះរបស់អ្នករាល់គ្នាព្រះអង្គផ្ដោតទៅលើអ្នកនៅក្នុងផ្ទះរបស់អ្នកដែលដើរតាមព្រះអង្គគ្រប់គ្នាព្រះអង្គផ្ដោតអ្នកដែលនៅក្នុងផ្ទះរបស់យើងដូច្នេះសូមកុំឲ្យអ្នកណាម្នាក់នៅក្នុងផ្ទះរបស់យើងคล้ายទៅជាម្នាក់ដែលនាំឲ្យស្អុយនាំឲ្យខូចដល់ព្រះនាមរបស់ព្រះជាម្ចាស់នាំឲ្យបង្អាប់ដល់ព្រះនាមរបស់ព្រះអង្គកុំឲ្យអ្នកណាម្នាក់នៅក្នុងផ្ទះរបស់យើងប្រព្រឹត្តការអាក្រក់ពីព្រោះអីការអាក្រក់មិនបានលើកដំកើងដល់ព្រះជាម្ចាស់ទេព្រះអង្គឲ្យយើងធ្វើការល្អដើម្បីឲ្យយើងលើកដំកើងដល់ព្រះជាម្ចាស់លើកដំកើងដល់ព្រះវរបិតារបស់យើងដែលហៅយើងឲ្យយើងបានចូលទៅក្នុងនគរឋានសួគ៌នៅក្នុងផ្ទះរបស់យើង
นึกក្នុងគ្រួសាររបស់យើងខ្ញុំលើកទឹកចិត្តដល់បងប្អូនសូមបង្វឹកបង្វើនខ្ញុំប្រើពាក្យបង្វឹកបង្វើនសូមបង្ហាត់បង្រៀនដល់ក្រុមគ្រួសាររបស់យើងកូនយើងប្រពន្ធយើងប្តីយើងនៅព្រះបន្ទូលរបស់ព្រះសូមកុំឲ្យការអាក្រក់ហូរចូលមកក្នុងជីវិតយើងឲ្យសោះគ្រួសារយើងឲ្យសោះមានអូនម្នាក់គាត់ញៀនថ្នាំជាប់គុកចេញពីគុកមកវិញហើយគាត់ញៀនថ្នាំម្សាទៀតជីវិតគាត់វិលវល់នៅថ្នាំញៀនហ្នឹងឯងដើរអត់រួចទេចេញអត់រួចហ្មងហើយក៏មានម្នាក់ដែលខ្ញុំស្គាល់ដែលជាគ្រីបលស័ព្ទញៀនថ្នាំឡើងមករៀនសិក្ខាសាលាអត់ចូលសិក្ខាសាលាទេទៅចូលនៅកន្លែងទិញថ្នាំចូលកន្លែងទិញថ្នាំថាខ្ញុំមកម្ដងគេចាប់ខ្ញុំជាប់តែពេលគេបិទទឹកនោមមានសារជាតិថ្នាំគាត់ខ្ញុំប្រើអានឹងយូរហើយខ្ញុំប្រើយូរហើយបើតែអស់យូរអត់បានទៅទិញព្រោះគាត់នៅខេត្តហ្នឹងដល់ពេលគាត់ឡើងមកទៅច្បារអំពៅទៅទិញគេមកចាប់ពិនិត្យឃើញទឹកនោមឃើញថ្នាំហើយនៅក្នុងគ្រីបបរិស័ទបើអត់ប្រយ័ត្នទេនឹងហូរចូលមកក្នុងគ្រួសារយើងប្តីយើងប្រពន្ធយើងកូនរបស់យើងសូមកុំឲ្យអំពើអាក្រក់បានហូរចូលក្នុងគ្រួសារយើងត្រូវតែប្រព្រឹត្តការល្អសម្ដែងការល្អធ្វើការល្អដើម្បីឲ្យលោកីបានឃើញយើងត្រូវតែជាអំបិលដែលមានជាតិប្រៃបំប្រៃភាពហើមភាពស្អុយរលួយដែលនៅក្នុងគ្រួសារយើងឬនៅក្នុងសង្គមជាតិយើងកន្លែងដែលយើងរស់នៅសូមឲ្យយើងជាអំបិលដែលធ្វើឲ្យមានរសជាតិប្រសើរឡើងនៅក្នុងគ្រួសាររបស់យើងខ្ញុំជឿថាបងប្អូនម្នាក់ចង់មានគ្រួសារដែលសុខដុមរមនាសុខសាន្តមានអំណរអសប្បាយនៅក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះជាប្រពោដល់អ្នកផ្សេងទៀតប៉ុន្តែបងប្អូនអត់ស្រួលទេអត់រស់នៅដោយគ្មានរបៀបវិន័យទេអត់រស់នៅដោយធ្វើអីក៏បានដែរអត់អាចអញ្ចឹងបានទេគ្រួសារត្រូវតែមានរបៀបវិន័យនៅក្នុងគ្រួសារត្រូវតែមានរបងហុំព័ទ្ធហើយរបងដែលសំខាន់គឺឪពុកម្ដាយនឹងឯងដែលជារបងការពារកូនពេលឃើញមានខុសអីកែភ្លាមសូមកុំឲ្យគាត់ដើរជួបខ្លួនឯងបដ ாய்ឲ្យគាត់ទៅជួបខ្លួនឯងមកគាត់ដឹងអត់ទេត្រូវប្រាប់គាត់ថាកូនបើដើរបងជាងពោក្បាលហើយកូនបើធ្វើបញ្ហានេះត្រូវប្រាប់កូនជាពន្លឺឲ្យកូនបានឃើញថាបើដើរផ្លូវហ្នឹងបងជាងហើយកូនប៉ាមានបទពិសោធន៍ម៉ាក់មានបទពិសោធន៍បងមានបទពិសោធន៍បើដើរតាមផ្លូវហ្នឹងកូនគួរថ្នាក់ឯងតែបើដើរតាមផ្លូវព្រះកូនមានសុវត្ថិភាពជ្រើសរើសយកផ្លូវព្រះកុំជ្រើសរើសដើរតាមផ្លូវខ្លួនឯងសូមឲ្យពន្លឺរបស់ព្រះជាម្ចាស់បានបំភ្លឺហើយចាំងជះមកលើយើងគ្រប់គ្នាហើយសូមឲ្យយើងបានคล้ายទៅជាតួនៃពន្លឺបំភ្លឺអ្នកដែលនៅក្នុងផ្ទះយើងអ្នកដែលនៅក្នុងគ្រួសារយើងហើយអ្នកដែលនៅក្នុងសង្គមជាមួយយើងដូចគ្នាដែរព្រះអង្គមិនបានមានបន្ទូលថាអ្នករាល់គ្នាជាអំបិលតែប៉ុណ្្នឹងទេតែព្រះអង្គមានបន្ទូលថាអ្នករាល់គ្នាក៏ជាពន្លឺនៃលោកីដែរជាពន្លឺនៃលោកីដែរបងប្អូនគេងាយមើលឃើញយើងព្រោះយើងនៅក្នុងពន្លឺយើងធ្វើអីភ្នែកគេមើលឃើញមកហើយភ្នែកដែលគេមើលឃើញគេរួចរាល់នឹងជំនុំជម្រះយើងពេលយើងធ្វើខុសគេរួចរាល់នឹងកាត់ក្តីយើងគេដូចយើងឯងពេលធ្វើខុសយើងលើកទៅចិត្តកែតម្រង់គេប៉ុន្តែលោកីពេលឃើញយើងធ្វើខុសគេរួចរាល់នឹងជំនុំជម្រះយើងសូមឲ្យពន្លឺរបស់យើងជាពន្លឺដែលគេមើលឃើញការល្អរបស់ព្រះជាម្ចាស់នៅក្នុងយើងមើលឃើញការប្រព្រឹត្តល្អរបស់យើងសម្រាប់មនុស្សដែលនៅជុំវិញយើងខ្ញុំតែងតែរំលឹកខ្លួនឯងប្រពន្ធខ្ញុំដូចគ្នា
แต่ตัวกลมนายจัดดังการฟื้นการล้อหายบ่จังอาเกตฟื้นมัดจมูกยืงส้มฟื้นโดยชนกจมูกเกได้บ่จังอาเกตฟื้นมัดจมูกยืงตรึกฟื้นการนุจมูกเกได้ฟื้นจมูกเกมุนแม้แต่อาเกตฟื้นให้บันฟื้นตะเกได้ฟื้นอาเกมุนทำไปไอ้อาเกตฟื้นละอตลอดมาวิ่งบางคนนี่คือฉบับในการสับปรุเลยเนี่ยไปยืงปลูกปุยไอ้ยืงบานปุยยังมาวิ่งเนี่ยปลูกสกัดสลันยืงบานสกัดสลันปลูกใหญ่ดำยืงบานใหญ่ดำมาวิ่งเนี่ยปลูกการเลือกตึกจัดปลูกการกำซานจัดปลูกการกายดำร้องยืงหนึ่งบานตัวตู้พอลบ่อเวียยืงหนึ่งโจดในไงนามวยชีวิตบ่อยืงตระการนี้ตัววิ่งตัวโมปนลื้อบ่เนื้อมาดมปนลื้อยังชื่อดับลื้อกลางไอ้สมัยปนลื้อดูบานจังเจ้ปิ้งในขนมครัวซาบ่อยืงเมียนอมโปรมันเนี้ยชื่อบ้องก็เรียนตอนจบเตะให้มากอดอะไรชื่อเปรย์ให้กอดสกจัดอ่านกับปีอังเลยอาเห็นอ่านกับปีเข้าไปเด้ให้กอดโรงจำดอกก็อายุดับปีชนำบ่าดับรำใบชนำเติมกอดเจนบีบเตะปีเจนเตะก็เป็นสลายเพียบไปตามพุทธอาจจะมาทืนจังเตะปรับปามายืนตามตรองเชื่อมชื่อไปเยซูผู้อัดเข้าเตะมันนี่มีสัตเป็นตีนองการกรุบศาสนามันนู่มีสัตเป็นตีนองการสำหรับจัดให้สำหรับจัดดาตามประหัตมีนไอ้เข้าเตะยังมาได้สลายกลายตั้งจับตั้งไปเชื่อมชื่อปองมายังมาได้สลายคอยท่าโอ้ยมสลายไหนเชื่อมชื่อไปเยซูอามินมือไอ้ละอสแบบยมสลายยังมาได้สลายกลายตู้ใบจิกมินไอ้ไว้ละอการลานอยู่บนยมก็ยมมันสลายกลายเลยผู้ไอ้ยมดังท่าปองละอสแบบยมมีบอปิสาวบางคนเปคลาจีวรบอยยืงได้จมูกเปรี้ยยังเตยมีบอปิสาวจมูกนุ่มปังยืงอาชีพเป็นลื้อบานยืงอาชีพอัมบาลบานลุตรานาแต่ยืงมีนประพบมาไปเปรี้ยจิมจ้ะปังมีบรรทุดัมโบงเกในขนมของปียูฮานาปังคือชีพเป็นลื้อในโลกไกชีพเป็นลื้อมาบ่มพลื้อมันโลกพอได้โลกไกโยลมันดอเป็นลื้อสิกระไดงงเงดบันกรบบางเกจุมจิตแต่ในเปได้ยืงตัวเป็นลื้อนู่นนั่งพลื้อจังเจียในโครงชีวิตระบายยืงสมัยเป็นลื้อบอกประเจมจ้าบานจังเจียในโครงชีวิตระบายยืงยมสลายข้อกับปีมวยในโครงกับปีสุภิสัตบางประธานประวิญญาณบอกประเจมจ้าคือจีจังเกี้ยงในโครงดวงจัตระบายมนุษย์บางคนจังเกี้ยงคือบ่มพลื้ในโครงดวงจัตระบายยืงเอาไว้ต่างคือโจมาโครงจัตระบายยืงhai chừng kiên nó bầm lư chân là bao nhiêu thưa dừng mưa khơi cho ba tha à vậy để dừng cu chưa rửa vậy để dừng cu sầm lại xong công chưa rửa vô vậy đẹp đó bị cho bản trang khơi ca đó xong vô vì trình công cái sao về xong sầm ad vì trình cầm ai viên nơi không chặt bao nhiêu ca đó để cho không chặt bao nhiêu vì nom ai chu là viên cả làng ca sầm áp ca chân này nơi không chặt bao nhiêu xong độ vô vì trìnhทำไมไอ้จัดยืงบานสะอาดพวกไอ้จังกิ้งระบาดประเดี๋ยวจะบ่มพลื้ในขนมดวงจัดระบายยืงได้พระองค์บัดดะในขนมดวงจัดระบายยืงบางคนยืงมันเนี่ยมีนจังกิ้งระบาดประเดี๋ยวจะยืงคือจีตัวในผลลือบ่มพลื้สำหรับครูนยืงหายยืงจีผลลือบ่มพลื้ในขนมครูซาระบายยืงจีผลลือบ่มพลื้ในขนมสังคมเจียระบายยืงโดยคืนนี้จะมือหนึ่งอัมบาลมีอาถรรพ์ประหยัดดูคืนนี้แต่ไว้ได้เห็นจังรุมเล็กดาวบองปอนแต่ตัวหนึ่งชีวิตระบายยืงได้ชีเป็นลือได้ชีอัมบาลนี้ยืงมันกรอนตายชีอัมบาลหรือชีเป็นลือในขนมครูซายืงบนนอเตตายสมัยชีเป็นลือบำพลือดาวโลกไกได้เนี่ยในจุ่มเป็นยืงได้ชีกาได้ยืงเตยบองหานการได้ยืงเตยประกาศปีเปรกรีปราบเกยยืงอะไรเละตุกยืงอะไรกรบกรอมทางหายยืงก็เหมือนแม่นเชื่อมบาได้เตยบอกเจ้าแต่ใดได้อัดประโยชน์นู่นได้
តែជាអំបិលដែលអាចធ្វើឲ្យមានរសជាតិប្រសើរឡើងនៅក្នុងគ្រួសារជាអំបិលដែលជួយបំបត្តិភាពហើមភាពស្អុយរលួយនៅក្នុងសង្គមជាតិយើងដូចគ្នាបើយើងមិនប្រយ័ត្នទេការអាក្រក់នឹងហូរចូលមកក្នុងជីវិតរបស់យើងហើយអាមែនបាទដូច្នេះព្រឹកនេះខ្ញុំលើកទឹកចិត្តដល់លោកគ្រូបងប្អូនទាំងអស់គ្នានៅខគម្ពីរប៉ុណ្ណេះដើម្បីរំលឹកបងប្អូនសូមបន្តក្នុងការប្រកាសព្រះបន្ទូលព្រះបន្តក្នុងការបង្ហាញព្រះគ្រីស្ទបន្តជាពន្លឺនិងជាអំបិលដល់មនុស្សនៅលើផែនដីនេះសូមអញ្ជើញគ្រូឈរទាំងអស់គ្នាឡើងខ្ញុំចង់ឲ្យបងប្អូនចំណាយពេលចូលទៅរកព្រះអង្គហើយអធិដ្ឋាននៅចំពោះព្រះសូមព្រះអង្គកែច្នៃយើងសូមព្រះអង្គជួយយើងនៅក្នុងផ្លូវដែលយើងកំពុងតែដើរជាមួយនឹងព្រះអង្គសូមឲ្យយើងជាអំបិលដែលមានជាតិប្រៃហើយសូមឲ្យយើងជាពន្លឺបំភ្លឺដល់លោកីសូមកុំឲ្យយើងភ្លេចពីអត្តសញ្ញាណភ្លេចពីទូនីតិរបស់យើងដែលព្រះអង្គបានផ្ទុកផ្ដាក់ឲ្យយើងនៅលើផែនដីនេះសូមនៅសម្លេងអធិដ្ឋានទាំងអស់គ្នា Hallelujah Hallelujah Shanta para shiti karatama Shanta para karla pa shiti karatama Shanta ព្រះវេដានៅឋានសួគ៌ព្រះអង្គម្ចាស់អើយគុណអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលរបស់ព្រះអង្គដែលទ្រង់មានបន្ទូលមកកាន់យើងខ្ញុំទាំងអស់គ្នាហើយយើងខ្ញុំគឺជាអំបិលនៃលោកីហើយយើងខ្ញុំជាពន្លឺនៃលោកីដូចគ្នាដែរព្រះម្ចាស់អើយសូមឲ្យយើងខ្ញុំជាអំបិលដែលមានជាតិប្រៃជាអំបិលដែលជួយឲ្យអាហារមានរសជាតិហើយជាអំបិលដែលជួយបំបត្តិភាពហើមភាពស្អុយរលួយដែលមាននៅក្នុងលោកីនេះហើយសូមឲ្យយើងខ្ញុំជាពន្លឺដែលនៅលើភ្នំហើយចាំងជះពន្លឺនៃសេរីល្អរបស់ព្រះអង្គដល់លោកីទាំងមូលដល់ទីក្រុងដែលនៅចិត្តយើងខ្ញុំព្រះអង្គម្ចាស់អើយសូមប្រទានពរឲ្យយើងខ្ញុំបានស្គាល់អំពីទូនីតិរបស់យើងខ្ញុំហើយយើងខ្ញុំបានចាំងជះពន្លឺរបស់ព្រះអង្គនៅក្នុងគ្រួសាររបស់យើងខ្ញុំនៅក្នុងភូមិឋានរបស់យើងខ្ញុំហើយនៅក្នុងប្រទេសជាតិយើងខ្ញុំដែរព្រះអង្គចាអើយសូមកុំឲ្យយើងខ្ញុំបានភ្លេចពីការត្រាស់ហៅរបស់ព្រះអង្គភ្លេចទូនីតិដែលព្រះអង្គបានជ្រើសរើសយើងខ្ញុំទាំងអស់គ្នាឲ្យយើងខ្ញុំជាពន្លឺនៃលោកីឲ្យយើងខ្ញុំជាមនុស្សសុចរិតជាមនុស្សដែលកោតខ្លាចព្រះអង្គជាមនុស្សដែលស្អប់ការអាក្រក់ហើយជាអ្នកដែលនាំឲ្យការអាក្រក់បានប្រសើរឡើងវិញតាមរយៈការប្រព្រឹត្តល្អតាមរយៈការសម្ដែងឲ្យលោកីបានឃើញថាយើងខ្ញុំជាអ្នកណានៅក្នុងព្រះអង្គព្រះអង្គចាអើយសូមជួយយើងខ្ញុំឲ្យហ៊ានក្នុងការប្រាប់លោកីទាំងមូលហើយយើងខ្ញុំគឺជារាជដែលជាគេអក្ររបស់ព្រះអង្គហើយយើងខ្ញុំជាអ្នកដើរតាមព្រះអង្គព្រះម្ចាស់ឲ្យសូមអរព្រះគុណទ្រង់សម្រាប់ថ្ងៃនេះដែលយើងខ្ញុំទាំងគ្នាចូលមកចំពោះព្រះអង្គថ្វាយបង្គំដល់ព្រះអង្គដោយជាព្រះរបស់យើងខ្ញុំទាំងគ្នាសូមជួយយើងខ្ញុំព្រះម្ចាស់អើយឲ្យយើងខ្ញុំជាអំបិលដែលមានជាតិប្រៃហើយយើងខ្ញុំជាពន្លឺនៃលោកីសូមជួយដល់បងប្អូនទូបង្គំព្រះម្ចាស់អើយសូមឲ្យយើងខ្ញុំបានរស់នៅជាព្រះពរសម្រាប់អ្នកដទៃទៀតសូមឲ្យយើងខ្ញុំជាម្នាក់ដែលអាចនឹងជួយលើកទឹកចិត្តកំសាន្តចិត្តកម្លាំងចិត្តរបស់បងប្អូនដែលមានការបាក់ទឹកចិត្តសូមជួយដល់បងប្អូនដែលវង្វេងឲ្យយើងខ្ញុំអាចជួយគេឲ្យគេត្រឡប់មករកព្រះអង្គវិញជួយអ្នកដែលប្រព្រឹត្តការអាក្រក់ឲ្យគេបានឃើញការល្អហើយគេត្រឡប់មករកការល្អវិញព្រះអង្គចាស់អើយសូមប្រទានពរដល់យើងខ្ញុំទាំងគ្នាហើយសូមចម្រើនកម្លាំងយើងខ្ញុំអាចធ្វើការទាំងអស់នេះដើម្បីថ្វាយជាសិរីល្អដល់ព្រះអង្គហើយសូមឲ្យជីវិតយើងខ្ញុំបានរស់នៅជាពន្លឺជាអំបិលសម្រាប់អ្នកដែលនៅជុំវិញយើងខ្ញុំព្រះអង្គចាស់ហើយកូនអរព្រះគុណព្រះអង្គហើយគុណសរសើររំកើងដល់ព្រះនាមដ៏វិសុទ្ធរបស់ព្រះអង្គសូមប្រទានពរដល់បងប្អូនដែលចូលរួមគ្នាថ្វាយបង្គំព្រះអង្គនៅវេលាព្រឹកនេះសូមប្រទានពរក្នុងការដែលគាត់ត្រឡប់ទៅផ្ទះវិញសូមការពារសូមប្រទានពរសប្តាហ៍ដែលនឹងមកដល់ហើយយើងខ្ញុំរស់នៅជាសិរីល្អថ្វាយដល់ព្រះអង្គគុណអរព្រះគុណទ្រង់ហើយគុណសូមថ្វាយសេចក្តីអធិដ្ឋានថ្វាយការថ្វាយបង្គំព្រះអង្គនៅវេលាព្រឹកនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសូមប្រទានពរបងប្អូនទាំងអស់គ្នាយើងជួបគ្នាសប្តាហ៍ក្រោយបាទ